ស្វាគមន៍ប្រិយមិត្តទូរទស្សនិកជនមកកាន់វគ្គទី1ដែលជាវគ្គព័ត៌មានក្នុងប្រទេសកម្ពុជាសម្រាប់ព័ត៌មានក្នុងប្រទេសកម្ពុជាជាដំបូងបានឲ្យដឹងថាឯកឧត្តមគតិបណ្ឌិតហ៊ីងប៊ុនហៀងអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់សូមចូលរួមបោះឆ្នោតសកលអាណត្តិទី6ជូនគណៈបកប្រជាជនកម្ពុជាឲ្យបានគ្រប់គ្នាដើម្បីសុខសន្តិភាពឯកឧត្តមគតិបណ្ឌិតហ៊ីងប៊ុនហៀងនាយករងខុទ្ទកាល័យតំណាងដល់ខ្ពង់ខ្ពស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានថ្លែងដូចនេះក្នុងពិធីបុណ្យបញ្ចុះខណ្ឌសីមានៅវត្តតំនិងសម្ដេចសម្ដេចជាមួយប្រជាពលរដ្ឋយាយជីតាជីក្រុមប្រឹក្សាសង្កាត់រកាក្រៅក្រុងដូនកៅខេត្តតាកែវចំនួន614នាក់កាលពីព្រឹកថ្ងៃទី30ខែមីនាឆ្នាំ2018ឯកឧត្តមហ៊ីងប៊ុនហៀងបានបញ្ជាក់ថាបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាគឺបន្តគាំទ្រសម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីអាណត្តិទី6និងអាណត្តិជាបន្តបន្ទាប់ទៀតរក្សាសុខសន្តិភាពស្ថិរភាពនយោបាយគ្មានសង្គ្រាមបន្តការរស់នៅដោយសេចក្តីសុខសាន្តរបស់ប្រជាពលរដ្ឋសង្គមជាតិនិងបន្តការអភិវឌ្ឍប្រទេសជាតិឲ្យឆាប់បានរីកចម្រើនឯកឧត្តមបន្តថាគណៈបកប្រជាជនកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជាប្រមុខបានដឹកនាំប្រទេសជាតិអស់រយៈពេលជាង40ឆ្នាំកន្លងមកមានការគ្រប់គ្រងយ៉ាងពេញទំហឹងពីប្រជាពលរដ្ឋយ៉ាងច្រើនលើសលប់មានវ័យចំណាស់ខាងនយោបាយអាយុកាលយូរអង្វែងជាងរបបដឹកនាំមុនចាត់ទុកជាប្រវត្តិសាស្ត្រជាតិនិងពិភពលោកគណៈបកប្រជាជនកម្ពុជាដឹកនាំបានរយៈពេលយូរអង្វែងដោយមានការគ្រប់គ្រងយ៉ាងពេញទំហឹងនិងកក់ក្តៅពីប្រជាពលរដ្ឋកម្ពុជាគ្រប់ស្រទាប់វណ្ណៈយ៉ាងច្រើនលើសលប់សម្ដេចតេជោហ៊ុនសែនមានឆន្ទៈពិតប្រាកដបម្រើជាតិសាសនាព្រះមហាក្សត្របម្រើប្រជាពលរដ្ឋចេះគិតគូរពីសុខទុក្ខប្រជាពលរដ្ឋគ្រប់កលៈទេសៈនេះឱកាសនោះដែរឯកឧត្តមហ៊ីងប៊ុនហៀងនិងលោកជំទាវបាននាំយកអំណោយដល់ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែននិងសម្ដេចកទេព្រះបណ្ឌិតឧបត្ថម្ភថវិកាក្រណាត់សជូនយាយជីតាជីប្រជាពលរដ្ឋក្រុមយុវជនកាយរិទ្ធយុវជនកាក់ក្បាក់ក្រហមសាលាក្រុមប្រឹក្សាសង្កាត់អាញាធរដែនដីកងកម្លាំងប្រដាប់អាវុធព្រមទាំងផ្ដល់កុំព្យូទ័រ1គ្រឿង printer 1គ្រឿងដល់គណៈបកប្រជាជនកម្ពុជាក្រុងដូនកៅនិងផ្ដល់កុំព្យូទ័រ1គ្រឿង printer 1គ្រឿង1គ្រឿងដល់3សង្កាត់ទៀតផ្ដល់ថវិកា1000ដុល្លារសម្រាប់ស្ដារប្រឡាយផ្ដល់រទេះរុញដល់ជនចាស់ជរា1គ្រឿងព្រមទាំងប្រគេនបច្ច័យវត្តតំ50រៀលឧបត្ថម្ភទិសអន្តកលថវិកា2លានរៀល8ទិសទៀតក្នុង1ទិសថវិកា1លានរៀល